សមាគមគ្រប់ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនសូមជម្រាបលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសូមបន្តការប្រុងប្រយ័ត្នបាទចាប់ពីថ្ងៃទី14ដល់ថ្ងៃទី28ខែកក្កដានឹងមានភ្លៀងធ្លាក់លាយឡំនឹងបាតុភូតធម្មជាតិបាទ กระทรวงทนเทียนตึกนังอุตุนิยมบ้านบัญชีท่าจะปิดไงตีดับบุญบ่าดาวไงตีมาเผยแค่กระดาษชนามปีปอนไปมวยนี้ดับบอนมวยจำนวนนังมีนเพียงเทียปีมัดยมตัวจานลีล้อมจมวยนังปาตะพุทธทอมจีจีจะท่าแห่งโยงตามสกดายจุนดำนังสกดายปีสถานเพียบอากาศเทียบจะปิดไงตีดับบุญดาวไงตีมาเผยแค่กระดาษชนามปีปอนไปมวย នៅថ្ងៃទី13ខែកក្កដាឆ្នាំ2006បានឮដឹងថាចាប់ពីថ្ងៃទី13ដល់ថ្ងៃទី20ខែកក្កដានេះតទៅប្រទេសកម្ពុជាបាននឹងកំពុងទទួលនៅអតិពលនៃជ្រលងសម្ពាធទាបបន្តបាទពីថ្ងៃទី15ដល់ថ្ងៃទី20ខែកក្កដាប្រព័ន្ធសម្ពាធទាប ITC នឹងកាត់ឡើងសារជាថ្មីហើយបង្កើនឥទ្ធិពលរបស់ខ្លួនជាលំដាប់លំដោយអូសបន្លាយកាត់លើប្រជានិចកម្ពុជាគូផ្សំនឹងខ្យល់មូសុងនេះរដីក៏មានល្បឿនជាបង្គួផងដែរបាក្រសួងបានបញ្ជាក់ថាស្ថានភាពបែបនេះបាទនឹងធ្វើឲ្យបណ្ដាខេត្តតំបន់វាលទំនាបកណ្ដាលមានសីតុណ្ហភាពអបអរមានពី 24ទៅ26.6អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី31ទៅ31អង្សាសេបាទនឹងអាចធ្លៀងបាទនឹងអាចមានធ្លៀងធ្លាក់នៅក្នុងកម្រិតពី22ទៅ24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី30ទៅ33អង្សាសេនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅខ្លាំងបាទបាទដោយឡែកតំបន់មាត់សមុទ្របាទមានសីតុណ្ហភាពអបអរមាពី24ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេនឹងមានអាច បាទនឹងអាចមានភ្លៀងផ្គរក្នុងកម្រិតពីមធ្យមទៅខ្លាំងបាទទន្ទឹមនឹងនោះនៅលើផ្ទៃសមុទ្រក៏នឹងអាចមានភ្លៀងខ្យល់ខ្លាំងនិងរលកសមុទ្រមានកម្ពស់ខ្ពស់ផងដែរបាទដោយការលើកឡើងនេះក្រសួងបានបាទក្រសួងបាទសូមឲ្យសាធារណជនបាទជម្រាបជាព័ត៌មានបាទស្ដីពីស្ថានភាពអាកាសធាតុដោយបង្កើនបាទនៅការប្រុងប្រយ័ត្នចំពោះ បាទធម្មជាតិដែលអាចបង្កជាគ្រោះថ្នាក់ជាយថាហេតុបាទបាទអញ្ចឹងជាពិសេសបាទបងប្អូនដែលជាប្រជានេសាទបាទនៅតាមសមុទ្របាទសូមប្រុងប្រយ័ត្នឲ្យមែនទែនបាទឬក៏អាចគឺកុំអាលបាទចេញនេសាទអីក្នុងកំឡុងពេលហ្នឹងបាទព្រោះថាក្រែងលោមានរលកសមុទ្រធំធំបណ្ដាលឲ្យយើងគ្រោះថ្នាក់បាទអញ្ចឹងគួរតែផ្អាកសិនបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមគោរពលា